Hello Hello បងប្អូនទាំងអស់គ្នាតោះមកមើលកន្លែងលក់ទាអាំងបងប្អូនបាទលក់ទាអាំងហើយកន្លែងគាត់នេះមិនមែនលក់តែទាអាំងទេបងប្អូនហើយសូមបញ្ជាក់ថាទានេះឮសូរអ្នកលក់ថាគាត់អត់មានលៀបលាក់ឲ្យអឺហៅថាទាទាញពណ៌អីទេបាទគាត់ថាអាំងទៅបាទគាត់ប្រឡាក់គ្រឿងទៅអាំងទៅពណ៌អញ្ចឹងតែម្ដងណែបងប្អូនបាទផ្លូវហ៎ ផ្លូវមាន់អូតំណងមែនតើបងប្អូនបាទជាតិម៉ែអជាតិហ่ะបាទនេះត្រីទៀតបងប្អូនបាទត្រីរស់អឺអែមមែនតើមើលទៅកន្លែងគាត់អនាម័យក៏អឺរៀងគ្រាន់បើហើយអឺការអាំងរបស់គាត់ក៏តំណងហើយសាច់ទារបស់គាត់ក៏តំណងដែរបងប្អូនបាទទាក៏រៀងថោកដែរបាទ1.5,000បងប្អូនយល់ថា ថ្លៃឬក៏ថោកបងប្អូនបាទហើយអឺអឺត្រីបាទត្រីក៏ដូចជា1.5,000ដែរត្រីត្រីរស់ហ៎បងប្អូនបាទត្រីរស់អឺដែលឃើញឆ្អើមិញហ្នឹងក៏1.5,000ដែរ